សួស្តីបងប្អូនទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានឥឡូវនេះគឺខ្ញុំមានឡានប្រភេទស៊ីណាបាទ HLE full option មានថាជាប្រភេទឡានដែលឆ្នាំ2001បាទឆ្នាំ2001ចំណែកខាងកង់គឺកង់ថ្មីថ្មីទាំងអស់ចំណែកខាងឈ្នាន់ជាន់ក៏ស្អាតដែរបាទហើយចំណែកខាងទ្វារវិញគឺទ្វារអូតូទាំងសងខាងខាងស្ដាំក៏អូតូខាងឆ្វេងក៏អូតូហើយប្រភេទឡាននេះគឺអត់មានបុកអត់មានខ្វះអត់មានអីទេបាទពណ៌សហើយកៅអីគឺស្បែកបាទស្បែកស៊ីនវាមកតែម្ដងហើយខាងក្នុងនៃរថយន្តគឺនៅភាពសុខភាពនៅប៉ុណ្ណឹងបាទនៅប៉ុណ្ណឹងមានស្នាមមានអីខ្លះដោយសារតែវាជាង10ឆ្នាំហើយបាទនេះហេតុបូលបើកទៀតបាទហើយប្រភេទឡានស៊ីណានេះគឺយើងដឹកបានគ្នាច្រើនដឹកបានរហូតទៅដល់ជាង12នាក់ឯណោះបាទគេហៅថាអានេះគេហៅថាកូនសំយ៉ងណាបាទហើយខាងក្នុងវានៅប៉ុណ្ណឹងឯងវាមិនល្អអត់ខ្ចោះដូចជាឡានថ្មីទេព្រោះថាយើងជិះច្រើនឆ្នាំហើយបាទហើយព័ន្ធជាមួយនឹងរូបរាងខាងក្រៅរបស់វាបាទនេះជាវាអូតូមកបាទអញ្ចឹងយើងចុចមកវាអូតូមកតែម្ដងមិនចាំបាច់ថតថតបិទឬមួយក៏ទាញដៃទាញអីទេណាអានេះខាងក្រៅនៃរថយន្តខាងក្រៅនៃឡាននេះគឺកន្លែងនេះគឺយើងដាក់អីវ៉ាន់បាទកន្លែងនេះគឺយើងដាក់អីវ៉ាន់ហើយកៅអីវាហើយរូបរាងវានៅពីខាងក្រោយគឺវានៅប៉ុណ្្នឹងឯងបាទវានៅប៉ុណ្្នឹងវាមានស្នាមមានអីតិចតួចពីកន្លែងនេះប៉ុណ្្នឹងស្នាមនេះអញ្ចឹងដោយសារតែយើងស្នាមជួរយើងដាក់ឯវ៉ាន់ទៅគឺវាក្កិតបាទស្អាតណាស់ឡាននេះអត់តបុកអត់តអីទេ HLE full តែម្ដងបាទគូចិត្តទីហៅថាយើងគូវិញនេះព្រៀងវាពីខាងក្រៅស្អាតប៉ុណ្ណឹងបាទយ៉ាងអីគឺនេះដឹក5 10នេះអីវិញអត់មាននេះទេគឺដូរដាក់មួយសួរ18អស់ហើយបាទអញ្ចឹងឡាននេះយកទៅគឺដឹកតែម្ដងអរគុណសម្រាប់តាមដាន